Ela é uma coisa que eu tenho que fazer para ela. Como é que é? O barco. O barco está. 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 O ព្រះអង្គបានប្រកាសថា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 ព្រះអ
Thank you.
Thank you.
សុខចាចិត្តខ្ញុំសូមអ្នកមកសិកានៅគ្រប់ប្រប័យពិនវិសាសន្នោះឯងមកកាន់ផងនៅអតិជាញោមព្រះករុណាសូមអោនមន្តោនៅព្រះគួរនោះអត្ថោសង្ឃោអ្នកមោតថាអត្ថោសង្ឃោអ្នកមានិហានអត្ថោសង្ឃោអ្នកនៃហានតានអត្ថោសង្ឃោអហានិនៃអោនោព្រះសង្ឃដ៏អស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាសូមនមស្ការនៅព្រះសង្ឃនោះអោនោព្រះសង្ឃដ៏អស្ចារ្យគួរជ្រះថ្លានៃញោមព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃអនុកអោនព្រះសង្ឃដ៏អស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាសូមថ្វាយសម្ពាធនៅព្រះសង្ឃនោះអោនព្រះសង្ឃដ៏អស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាសូមអោនមន្តោនៅព្រះសង្ឃនោះអហោរតនាយមោតថាអហោរតនាយមេនិខੰអហោរតនាយមេហੰតੰអហោរតនាយអហੰនិមេអោនព្រះរតនាត្រៃដ៏អស្ចារ្យគួរជ្រះថ្លាមេហੰខ្ញុំព្រះករុណាសូមនមស្ការនៅព្រះរតនាត្រៃនោះអោនព្រះរតនាត្រៃដ៏អស្ចារ្យគួរជ្រះថ្លាមេហੰខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះរតនាត្រៃនោះអោនព្រះរតនត្រៃដ៏អស្ចារ្យគួរជ្រះថ្លាមែនហើយខ្ញុំព្រះករុណាសូមក្រាបសំពះនៅព្រះរតនត្រៃនោះអោនព្រះរតនត្រៃដ៏អស្ចារ្យគួរជ្រះថ្លាមែនហើយខ្ញុំព្រះករុណាសូមអោនលំទួននៅព្រះរតនត្រៃនោះអហោពុទ្ធោនិមោតថាអហោធម្មោនិមានិហੰអហោសង្ឃោនិមេហੰតੰអហោរតនំអហੰនិមេអោនព្រះពុទ្ធដ៏អស្ចារ្យគូជ្រះថ្លាមេហើយខ្ញុំព្រះករុណាសូមនមស្ការនៅព្រះសម្មាសម្ពុទ្ធអង្គនេះអើមកជាបតិបការថ្មី
មោទនីអនុមោទនីបុជាបតិជាលីស្វាយចកបរតនាស្រ័យព្រះពុទ្ធជាម្ចាស់ទ្រង់បានបកស្រាយនៅលោកដោយព្រះសិទ្ធិធម៌14,000បឋមខណ្ឌរបស់ព្រះអង្គពុទ្ធបរិស័ទត្រេកអររីករាយអនុមោទនីខ្ញុំកណ្ដាលសូមរតនាព្រះមេតញ្ញារតនាព្រះសត្វតមនីនមន្តកម្មធម្មសនាសំសំរតនមន្តមន្តគុណគ្រប់គ្រងខ្ញុំកណ្ណាសូមរតនានមន្តព្រះមេតញ្ញាលតនានមន្តព្រះសត្វតមនីមន្តកន្ធមាសនៈគិនវិជ្ជាការបងមន្តគ្រូអ
មិនគ្រូឡើងមកមកមេបែកពីឆាតកាមេរ៉ាមេតញ្ញិនសិនអស់ទៅសិកនេះថ្ងៃអាទិត្យទី2ទី32ព្រះអាទិត្យសរសៃរះឡើងស្រឡះរះស្មីចិញ្ចែងពលឹងភ្លឹងតេងជាលើកប្រតិពីជាកិច្ចប្រដាំនៃកម្មវិធីជាបឋមខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំព្រះមេតញ្ញិនបាទសកុនរាជគណៈថ្នាក់កិត្តិយសនិងជាព្រះអនុគុណក្រុងសរិសុភ័ណ្ឌជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះសត្តតមនីឧសរិទ្ធរាជគណៈថ្នាក់កិត្តិយសនិងជាព្រះអនុគុណស្រុកព្រះនិតព្រះជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះធម្មអលង្ការមនីចន្ទសិជនព្រះរាជគណៈថ្នាក់កិត្តិយសនិងជាព្រះចៅថការវត្តប្រាសាទស្រះកណ្ដាលកចាស់ជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះធរានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពលោកជំទាវអង្គាគមហាបាសិកាពុទ្ធសាសនូបធម្មបណ្ឌិតមមឡ័យកែកម្យានជាទីគោរពដល់ពំពោះសូមគោរពអេដាមរិទ្ធជំទាវឧបាសកឧបាសិកាទិយុទិយិកាកុមារាកុមារីគ្រប់រូបទាំងអស់ជាទីគោរពថ្ងៃអាទិត្យ7កើតខែផល្គុនឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2023នេះនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ពុទ្ធបរិស័ទរបស់សវាសិកាទិយុទិយិកាដោយមានការដឹងនូវគុណបំណាច់ដ៏ខ្ពង់ខ្ពស់ចំពោះវីរភាពសាងប្រភ្នោះបុស្សជាបំពេញចិត្តថត់ថែរសាការពីពុទ្ធសាសនាក្នុងរយៈពេលវេលា25ព្រះវស្សារបស់ព្រះអង្គគ្រូធម្មាលង្ការមណីចន្ទសិជនថ្ងៃនេះពុទ្ធបរិស័ទទាំងឡាយបានរៀបចំកម្មវិធីមួយឲ្យឈ្មោះថាកម្មវិធីបុណ្យខួបព្រះភ្នោះ25ព្រះវស្សាដើម្បីរំលឹកក៏ដូចជាលើកកម្ពស់ដល់នេកមបារមីហើយនេកមបារមីរយៈកាលកន្លងមកនេះមានការប្រពំឡើងជាប្រចាំឆ្នាំរបស់ព្រះអង្គគ្រូធម្មាលង្ការមណីចន្ទសិជនគឺមានការប្រពំព្រះភ្នោះមិនបានរៀបចំកម្មវិធីប្រពំខួបកំណើតព្រះភ្នោះរបស់ព្រះអង្គគ្រូហើយការប្រពំនៅកម្មវិធីសាងព្រះភ្នោះរបស់ព្រះអង្គគ្រូនៅមោទនភាពដែលតាក់ទងទៅនឹងវិស័យពុទ្ធសាសនាត្រូវបានមហាសន្និបាតសន្និសីទមហាសន្និបាតនៅទីក្រុងប៉ារីសក៏ដូចជាប្រទេសពាក់ព័ន្ធដែលមានការរតនានិមន្តអង្គគ្រូសានសិជាលោកកញ្ញាបណ្ឌិតគួយមេងលីតំណាងប្រជាពលរដ្ឋខ្មែររបស់យើងគឺពាក់ព័ន្ធទៅនឹងនៃគមៈបារមីមួយដែរគឺពាក់ព័ន្ធទៅនឹងបារមីនៃការសាងព្រះភ្នោះដូច្នេះទិដ្ឋភាពនៃពិធីប្រពកម្មវិធីខួបព្រះភ្នោះ25ព្រះវស្សារបស់ព្រះធម្មាលង្ការមណីចន្ទសិជននេះគឺជាទិដ្ឋភាពមួយប
ផ្ដល់ជាទិដ្ឋានុគតិសម្រាប់សមណៈជាភិក្ខុឬជាសាមណេរគ្រប់សម័យកាលគ្រប់ចំនួនដោយខិតខំប្រឹងប្រែងដោយជាព្រះអង្គគ្រូដើម្បីជួយដល់សង្គមជាតិមាតុភូមិសាសនារបស់យើងអង្គពិធីទាំងមូលជាទីសក្ការៈនិងជាទីគោរពជាកិច្ចបន្តខ្ញុំមកណ្ណាខ្ញុំបាទអនុញ្ញាតប្រកាសប្រគេនជូននៅរបៀបវិរៈខ្លីៗដូចតទៅ1របាំប្រគេនពរនិងជូនពរ2នមស្ការប្រតនត្រ័យសមាទានសិលនមន្តប្រសងចម្រើនព្រះបរិទ្ធនិង3សម្ដែងថ្លែងពធទេសនាកម្មវិធីទី4រតនីព្រះធម្មលង្ការមនីចន្ទសិជននមន្តកាន់បោះស្បុកដើម្បីបានប្រោះប្រំប្រាយប្រាជអំណាចបារមីស្រោចស្រពដណ្ដប់សកុនវេរីអំពីព្រះអនុគុណក្រុងនិងស្រុកទាំងពីរព្រះអង្គពធារានិធិរៈប្រជាអតិកានិងសកុនទាំងឡាយឧបាសកបាសិកាគ្រប់រូបពុទ្ធបរិស័ទទាំងឡាយជាទីគោរពប្របានជាកិច្ចបន្តទៅនេះអនុញ្ញាតគ្រប់អញ្ជើញពុទ្ធបរិស័ទទស្សនានិងទទួលពរជ័យអំពីរបាំបាចផ្កានិងរបាំជូនពរដូចតទៅThank you.
ังกาโมนีសើកូនចងចាំចាំជាប់ក្នុងចិត្តលោកអើយចាំជាប់ក្នុងចិត្តលោកអើយចាំជាប់ក្នុងចិត្តព្រះគ្រូច័ន្ទសុជនលោកអើយបានយល់សុខាជាផុតអង្គវិជាលោកាជាផុតអង្គវិជាលោកាជាផុតអង្គវិជាសាងពនស្អាតណាស់លោកាចិត្តឆ្ងាយមកទស្សនាវត្តបានពៀនមៀងប្រចាំរាវត្តមានកិត្យាផ្នែកបង្រិថានល្អលោក
ជ្រាងថ្លាលោកអើយក្នុងនាមជាតិខ្មែរប្រជាបរសន្ធស្ដាប់ធោះហើយទាំងក្រុងទាំងស្រែមិនដែលទំនេរលោកអើយមិនដែលទំនេរលោកអើយមិនដែលទំនេជ្រៀងបានពិរោះប៉ុន្តែបត់នេះបត់លោកណាឮតែលោកអើយមកវគ្គលោកអើយតែលហូនស្អល់មិនត្រូវញោមអើយមិនត្រូវស្អល់មិនញោមអើយថ្ងៃនេះលោកអើយអត់បត់តែបត់លោកអើយលហូនចឹងមុនគុណចាស់រតនានៅសុំអត្តមោទនាស្ដាប់នៅបទស្មូតមួយបទទៀតមុននឹងអរតនីនៅព្រះធម៌ទេសនាសុំអត្តមោទនាអត់ប្រាប់ប្រាប់ណាចុះព្រោះមកបាត់សិនមកបាត់សិនតាក់ដល ngày bon khuop nuong at thanai pi ruong labai song loka ngày dael chanh chang om pi keสางพนวงขนองสางสนาในเปรียงปุตขวบพนวงนิ่งนางมาภัยปรำโบสาគួចរឹងថ្លាណងលោកមានទេពឹងគឺត្រៃសង្រណងទេពឹងក្នុងលោកា
ធម្មអលង្ការមុនីនាមច័ន្ទសុជនជាយាមប្រឹងប្រែងក្នុងនាមជាសង្ឃជួយប្រជាជនណានឹងជួយសង្ឃស្នាព្រះអង្គចំណាត្រត្រង់សពសាព្រះធម្មីជួយជនក្រីក្រកុំមកកុំព្រីព្រះសង្ឃវេទនីដែលគ្មានទីពឹងវវត្តអារាមដែលជាតាំងតាំងវត្តបានពៀនមៀងផ្នែកបង្រដ្ឋានល្អល្បីមុំគ្រប់ទឹងប្រចាំប្រទេសវត្តតំណាងខែយើងខ្ញុំសង្គមប្រកេននៅបុណ្យបបថ្លៃថ្លាប្រកេនព្រះពោសេរីសុខខាជាងពីតរៀងទៅអង្គ
ះពុទ្ធដូចអន្តដុតដំពិតជាងពួកជនកំចាត់នៅមោហន្តហើយចិញ្ចាច់សពកិលេសទ្រង់ឋិតនៅលើភ្នំដ៏ឧត្តមមេវិសេសដោះសត្វជិបកិលេសឲ្យភ្លឺចេះក្នុងលោកាសុប្រោះក្រងយើងកំផងវេលាបានគ្រប់គ្នាអស់កាលយូរអង្វែងទៅនមោតាសម្ភគវតាអរហន្តានសម្មាសម្ពន្ធានសនមោតាអរហន្តានសម្មាសម្ពន្ធានសនអនតានសម្ភិកវតោងអរហតតោនសម្មាអានសង្ជាចពុទ្ធិយងតេតាចយេចពុទ្ធិយងអនាកន្តំចយេពន្ធាងអហង្គវន្ទាមេសាពតិយេចធម្មាងអតន្តានចយេចធម្មាងអនាង្កតំបញ្ញញ្ញេនធម្មាងអហង្គវន្ទាមេសាពតិយេចសង្ឃិយងអតេនតាចយេចសង្ឃិយងអនាង្កតំបញ្ញញ្ញេនសង្ឃិយងអហង្គទិយមេសាពតិនដោយអនុភាពនៃកិរិយាណមបានសង្កាថ្វាយបង្គំឲ្យកំចាត់បងនឹងឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអណៃក៏ចងឲ្យតោកំបីមានសែសលឡាយបណ្ឌិតមសកាចប់ដោយសង្ខេបតែប៉ុណ្ណេះជាកិច្ចបន្តសូមពុទ្ធបរិស័ទទាំងឡាយទាំងចិត្តចេតនាសមាធិនិច្ចសិលដូចតទៅឧកាសមយ៉ាងបហន្តេវិសង្វេសង្រខណត្ថាយៈទេនសារណេនណសហបញ្ចសីលានិយាចាមៈទុតិយំបិមយំបហន្តេវិសង្វិសង្រខណត្ថាយៈឯសរណេនណសហបញ្ចសីលានិយាចាមៈតតិយំបិមយំបហន្តេវិសង្វិសង្រខណត្ថាយៈឯសារណេនណសហបញ្ចសីលានិយាចាមេមុនឡើយនមោតស្សាភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សាណមោតស្សាភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្ស
នៈមោតាសៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធហាសានៈមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសាសនៈមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសាសនៈមោតាសៈភិក្ខវៈតោអរហន្តោសម្មាសម្ពុទ្ធសាពុទ្ធំសរណំកិច្ឆាមិពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទុតិយំពេពុទ្ធំសរណំកិច្ឆាមិទុតិយំពេពុទ្ធធម្មសរណំកិច្ឆាមិទុតិយំពេធម្មំសរណំកិច្ឆាមិទុតិយំពេធម្មំសរណំកិច្ឆាមិទុតិយំពេសង្ឃំសរណំកិច្ឆាមិទុតិយំពេសង្ឃំសរណំកិច្ឆាមិតតេយំពេពុទ្ធំសរណំកិច្ឆាមិតតេយំពេពុទ្ធំសរណំកិច្ឆាមិតតេយំពេធម្មំសរណំកិច្ឆាមិតតេយំពេធម្មំសរណំកិច្ឆាមិតតេយំពេសង្ឃំសរណំកិច្ឆាមិតតេយំពេសង្ឃំសរណំកិច្ឆាមិទេសរណកហណំបរិបណ្ណំមេភន្តេបាណាតេបត្តាវរមណីសកហបតិងសមាទិយាមិបាណាតេបត្តាវរមណីសកហបតិងសមាទិយាមិអតនេតិនេវរមណីសកហបតិងសមាទិយាមិអតនេតិនេវេរមណីសិក្ខាបទំសមាទិយាមិកាមេសមិចហចរាវរមណីសិក្ខាបទំសមាទិយាមិកាមេសមិចហចរាវេរមណីសិក្ខាបទំសមាទិយាមិមោសាវេទិវរមណីសិក្ខាបទំសមាទិយាមិមោសាវេទិវរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ឈបមាទដហនាវរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ឈបមាទដហនាវរមណីសិក្ខាបទំសមាទិយាមិឯ
មានិបញ្ចសិកហាបតិនិសាធុកង្កត្វាអបមាទេនិនិចកលាំងសមរិខេតាពាំងមេផន្តិសិលានសោកតំយន្តេសិលានភូកសម្បតិសិលានណពតំយន្តេតស្មាសលង្វិសោធិយេកម្មិចរុបេកិរិសិខរតតេចន្ទលិកហេមិនេទីពេរដ្ឋេយគិមេតរវណ្ណកហនេកេហវត្ថមិគិតេភុំមេចយន្តបនីគីតថន្តាទុរជីកម្មភពក្តីរូបភពក្តីភុំអទេបដាទាំងឡាយដែលស្ថិតនៅក្នុងសពមៀនគឺនៅកំពូលភ្នំគឺភ្នំដែលដាច់ក្តីឯដល់អាកាសក្តីដល់មានកោះមិនបានស្រុកក្តីដល់មានព្រៃព្រឹក្សាលតាវัวជ្រោះជ្រោះចរុំដងអូក្តីយៈនឹងបន្ធប់នឹងនេះទាំងឡាយដែលថិតនៅទីទឹកទីកងទីជុំទីឆ្ងាយសូមអញ្ជើញគោរពមកកាន់ទីនេះពីឯណាដែលជាពាក្យដ៏ប្រសើររបស់ព្រះសង្ឃជាមនីសម្មាសម្ពុទ្ធអង្គម្ចាស់ហើយព្រះសង្ឃនឹងស្វាជាក្នុងពេលលោកនេះលោកដែលសប្បុរសទាំងឡាយចូលស្ដាប់នៅពីអនុដោយគោរពធម្មសវនកាលោហើយយ៉ាងមិនតន្តាបងពេលលោកនឹងសប្បុរសទាំងឡាយពេលនេះជាពេលគួរស្ដាប់នៅព្រះធម៌ធម្មសវនកាលោហើយយ៉ាងមិនតន្តាបងពេលលោកនឹងសប្បុរសទាំងឡាយពេលនេះជាពេលគួរស្ដាប់នៅព្រះធម៌ការសវិបតិបតិពីហើយសព្វសម្បត្តិសិទ្ធិយាសព្វទុក្ខសព្វរោគសព្វភយវណ្ណង្សាយបរតੰព្រោះតមន្តលੰបោពិតប្រកាសណាប្រគុណម្ចាស់ទាំងឡាយសូមប្រកាសណាប្រគុណម្ចាស់ទាំងព្រះបរិពុទ្ធមន្តដើម្បីបានការពីរីរៀងនៅឧត្តមចិនរៃទាំងឡាយទាំងពួងផងញាណសម្បត្តិទាំងពួងទាំងឡាយអស់សម្រាប់ជាអ្នកនាំទៅផងពិសេសគឺកម្ចាត់បោកនៅសេចក្តីទុកសោករំភៃឲ្យនិញចាត់ចាយអន្តរាយដោយលេចបារមីឬទីចេស្ដាឯជាគៀថាប្រពុតជាម្ចាស់ផ្លៃក្នុងថ្ងៃនៃពិធីបុណ្យគ្រូប្រផ្ដោះ25ព្រះមសារបស់ព្រះធម្មាលង្ការមនីគ្រានេះអាញញោមកាសរតនង្ការមេអនុមោទនីនមោតស្សាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិទាំងឡាយចន្ទសុជោនិស្សិតបណ្ឌលកុមារកុព្រាសាខាចាស់បានចូលរួមក្នុងពិធីនេះនៅក្នុងឱកាសនេះខ្ញុំបកណ្ណាមកភាពបានទទួលភារៈជាអ្នកសម្ដែងធម៌ទេសនាក្នុងឱកាសបុណ្យខួបគម្រប25ព្រះវស្សារបស់ព្រះគ្រូធម្មាលង្ការៈមុនីចន្ទសជនព្រះអង្គបានសាងភ្នោះច្រើនជាងខ្ញុំកណាខ្ញុំកណាទៅបាន22
លោកគ្រូ25មួយជីវិតរបស់ព្រះអង្គថ្លៃថ្លាប្រសើរណាស់នេះក៏គ្រាន់តែលើកជាចំណុចដែលជាអ្នកលះបង់អូលះបង់តាំងពីកុមារភាពមកតស៊ូក្នុងជីវិតអ្នកបួសមកនឹងគឺទី1គឺបានហាត់ពុទ្ធចរិយាសម្បត្តិរបស់ព្រះអង្គទី1ល្អណាស់ហាត់ពុទ្ធចរិយាសម្បត្តិនឹងគឺតាំងពីការនិយាយស្ដីការសិក្សារៀនសូត្រជាយាមរៀនសូត្រតាំងពីកុមារភាពមកណាស់រហូតមកដល់បានទទួលនៅជោគជ័យក្នុងជីវិតដ៏ប្រសើរពងពោះណាជាអ្នកដឹកនាំគំរូល្អទូទាំងស្រុកភ្នេតព្រះក្នុងខេត្តមានជ័យឥឡូវ3សុខសាយទៅប្រទេសនៅខាងក្រៅជាច្រើនដោយការយកចិត្តទុកដាក់និងសេចក្តីព្យាយាមបងអង្គគ្រូខ្ញុំកណាស់មកភាពធ្វើមិនបានដូចទេព្រោះអីយកចំណេះដឹងនេះមកសាបព្រោះទុកជាគេដំណើរនៅក្នុងពុទ្ធសាសនាទី1ព្រះអង្គបានហាត់នៅវិជ្ជាវិជានឹងគេហៅថាបេយ្យវិជាវិជាព្រោះផ្អែមមុតដូចទឹកខ្មុំអាត្មាចំណាំនៅលើសូថាយាយយាយមួយចំនួនត្រូវស្នែរបស់លោកគ្រូជនការពិតបេយ្យវិជានឹងគឺវិជាព្រោះផ្អែមមុតណាមុតណាមុតនឹងគួរស្ដាប់គួរចង់ទទួលយកបានអូមិនមែនមុនស្នែរអីទេញោមវិជាព្រោះនឹងគឺការហាត់ពុតណាហាត់ពុតពីវិជាចរិយាសម្បត្តិអមជាមួយនឹងចរិយាការដើរការដើរនឹងដេកដើរឈរអង្គុយនឹងឥរិយាបថទាំង4នឹងគឺល្អសម្បីតែអាត្មានឹងក៏ខំរៀនតាមដែរចាស់ប៉ុណ្្នឹងហើយដើម្បីអីដើម្បីចង់បានល្អហើយនិស័យរបស់ព្រះអង្គពីល្ងាចមិញព្រះអង្គម្ចាស់គ្រូមកវិសាខរដ្ឋអាមេរិកលោកសម្ដែងឲ្យថាបពេកតបញ្ញតាភាពដែលបានធ្វើបុណ្យទុកវិជាតិមុនមកមកដល់ជាតិនេះលោកប្រឹងទៅទៀតសម្រាប់ទុកទៅខាងមុខទៀតអញ្ចឹងកំណរនៃបុណ្យបោកនឹងបុណ្យគឺបិទបាបអញ្ចឹងហើយញាតិញោមទាំងអស់គ្នាពិចារណាព្រះអង្គកើតនៅក្នុងតកូលកសិករលំបាកណាស់បើនិយាយពីជីវប្រវត្តិវិញតែតស៊ូរហូតដល់ក្នុង25ព្រះវស្សានេះព្រះអង្គតស៊ូបានចេញទៅសិក្សានៅប្រទេសខាងក្រៅនោះតការសិក្សានេះឯងព្រះសម្មាសម្ពុទ្ធព្រះរមៀនប្រភពព្រះអង្គថាបញ្ញាជាទ្រព្យជាមរតកសម្រាប់មនុស្សគ្រប់រូបមិនថាស្រីហើយនិងប្រុសទេ
នេះគឺជាគំរូព្រះសង្ឃមួយអង្គដឹកនាំក្នុងពុទ្ធសាសនាក្នុងស្រុកភ្នេតព្រះមានកិត្តិយសហើយចំណែកជីវប្រវត្តិរបស់វត្តនេះនៅក្នុងស្រុកណាទុកប្រខេនព្រះគ្រូខាងអនុគុណក្រុងសរិសភ័ណ្ឌដោយឡែកខ្ញុំកណាក៏សូមប្រខេនវត្តចំពោះសមណសិស្សដែលជាកូនបានមកលះបង់បួសអាយុ4ឆ្នាំក៏មាន7ឆ្នាំក៏មាន9ឆ្នាំ13ឆ្នាំរហូតទៅដល់15 16 18ឆ្នាំដែលបានបួសនៅក្នុងវត្តប្រាសាទស្រះក្តារចាស់បានមកបួសច្រើនខែក្នុងនាមដែលខ្ញុំបកអនុញ្ញាតមកភាពដែលជាព្រះឧបជានៅក្នុងស្រុកពនេតព្រះមានកិត្តិយសណាស់មានសេចក្តីរំភើបរីករាយណាស់ត្រេកអរណាស់ចំពោះលះបង់ឪពុកម្ដាយមកបួសនៅក្នុងពេលនេះធ្វើឲ្យវត្តអារាមបរការរីកចម្រើនស្គប់ស្គាយមានទាំងសេនាសនៈទានមានទាំងប្រសង់រៀនសូត្របានច្រើនឆ្នាំនេះឡើងដល់170អង្គហើយប៉ុន្តែបានមុនទៅនៅធម្មាលង្ការៈវត្តភ្នំព្រះណាអញ្ចឹងព្រះអង្គមានភារកិច្ច2ជាគណៈផងព្រះគ្រូចារិកា2វត្តផងធ្ងន់បូកនឹងធ្ងន់អត់ស្រាលទៅទៀតទេណាអត់ស្រាលទេអញ្ចឹងធ្ងន់បូកនឹងធ្ងន់ប៉ុន្តែធ្ងន់នេះធ្ងន់ក្នុងគំនោបុណ្យសម្រាប់បុណ្យបំភ្លឺបុណ្យព្រះអង្គជាសក្យបុត្រដ៏គំរូមួយនៅក្នុងពុទ្ធអង្គលីកាចំពោះព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាទីជ្រះថ្លាសពសពកាលទាំងពួងវាញ់គុំលោកគ្រូប្អូនណាហៅលោកប្អូនចឹងណាលោកគ្រូប្អូនធម្មៈលង្ករមណីចន្ទសជនព្រះជាគណៈធនៈកិត្តិយសនឹងជាគ្រូចារិកាវត្តប្រសាទខ្ចាស់ស្រះកណ្ដាលអោះប្រសាទស្រះកណ្ដាលខ្ចាស់អញ្ចឹងណាវាផ្លែកទៅវាដូចជាច្រឡំរួមជាមួយព្រះមន្ត្រីសង្ឃទេធារៈទេធារៈកូននេនសាមណេរតូចតូចទាំងអស់ជាទីស្រឡាញ់រាប់អានចម្រើនពរញោមជំទាវអ្នកអង្គញាមហាបាសកាអគ្គមហាបាសកាពុទ្ធសាសនិកពុទ្ធសាសនាខ្មែរជំទាវម៉ៅម្លៃកែវកំយ៉ានព្រមទាំងលោកជំទាវអេដាមទាំងអស់គ្នាគណៈកម្មការចារលោកគ្រូអ្នកគ្រូជាទីស្រឡាញ់រាប់អានក្មេងៗប្អូនប្អូនក្មួយក្មួយកូនចៅកុមារកំព្រាទាំងអស់ដែលនៅមជ្ឈមណ្ឌលគេហៅមជ្ឈមណ្ឌលមជ្ឈមណ្ឌលអីគេលោកគ្រូមណ្ឌលមណ្ឌលកុមារកំព្រាវិសាខាអញ្ចឹងណាលោកចាស់ទាំងអស់គ្នានិយាយរួមទៅញាតិញោមបរិស័ទ
ដែលមកពីណាមកពីណីកាត់ពីនេះពីអាយចិត្តឆ្ងាយទាំងអស់ជាទីស្រឡាញ់រាប់អានខ្ញុំកូនអាត្មាក៏អរគុណជាអណែកដោយមានឱកាសកិត្តិយសមកកាន់ទីនេះឲ្យបានសម្ដែងពធថ្ងៃនេះមកតាំងពីម្សិលមិញស្អាតមិញកម្មវិធីហឹកហាប់ល្អព្រោះមានប្រវត្តិមានមានវត្តមានអេដាមឧត្តមសនីឧបៈយើងដែលជាប្របីដាច់ប្រចាំខេត្តបន្ទាយមានជ័យក្រុមការងារចុះជួយខេត្តបន្ទាយមានជ័យយើងគាត់តែងតែបានយកចិត្តទុកដាក់ហើយកន្លែងនេះអាត្មាមុនគេហ៎ញោមគណៈគុណម្ចាស់គ្រប់ព្រះអង្គកាលនោះសម័យនោះនៅជាលេខាធិការអនុគុណស្រុកសរៃសោភ័ណ្ឌហ្នឹងគឺវត្តនេះពីដើមមិញចំណោះឲ្យសរៃសោភ័ណ្ឌ4វត្តណាទី1ខ្ចាស់អរណែត្បែកឯករាំងសៃមកហើយបោះស្បូវមក2ខ្ចាស់មក3ព្រិញកោមួយទៀត4នៅក្រោមការគ្រប់គ្រងរបស់ខ្ញុំកូនអាត្មាកាលពីជំនាន់មុនក្រោយមកគេច្រូតកាត់បែងចែកដាក់មកខាងស្រុកពនិតព្រះនៅឆ្នាំ2007ណាអញ្ចឹងទៅក៏បានមកខាងលោកគ្រូកណេះម្ដងការពិតពីដើមមិញកូនចៅអាត្មាទេកន្លែងនេះញោមហើយកំសត់បើនិយាយពីប្រវត្តិដើមកំសត់ហ្នឹងកាលនោះលោកគ្រូច័ន្ទសជុននៅតូចទេហើយកាលនោះលោកអ៊ូអីទេបើចាស់ចារតកាហើយលោកឆោមលោកឆោមអាត្មាមកជិះម៉ូតូសម័យនោះមកបែកកណេះដែរចែកឯកសារទៅវិញក្រុនមួយយប់មួយថ្ងៃអញ្ចឹងទៅណាព្រោះថាដីវាហុយហ៎ហើយវត្តក៏មិនដឹងថាជាវត្តមកទៅរាងរាងបើថាបោតសាលាហ្នឹងក៏ដូចជាស្លឹកដូងដែរបាំងជាងហ្នឹងក៏ណាប្រក់សង្កសីស្លឹកឯប៉ុណ្ណោះទេនេះកាលពីកាលនោះហើយដល់ពេលយើងមកដល់ពេលនេះយើងគួរឲ្យអស្ចារ្យបើសង្ឃរិទ្ធគឺថាមហសច្ចាយេប្រែខ្លួនប្រែរូបប្រែរាងគូជាទីមោទនភាពគូជាទីកត់សម្គាល់ហើយគូជាទីសរសើរចំពោះវីរភាពនៃការខិតខំប្រឹងប្រែងតស៊ូព្យាយាមនៅទីនេះមិននឹកស្មានទេព្រោះកន្លែងនេះកាចណាស់សាហាវណាស់ខ្យល់ពីដើមមិញឲ្យតែខ្យល់ដំដំស ਾਲ ទេដើមឈើដើមមិញបាក់ព្រមព្រៀតបានគុណខ្យល់ដល់ហើយទៅបានទីនេះរុងរឿងគួរអរគុណខ្យល់ណាស់ណាខ្យល់បក់ខ្យល់បោកទៅមានអីអាតបុលដោយតបុលអាអីដោយអីសង្កសែងហ្នឹងទៅស្រាប់តែជ្រាបតំណឹងទៅដល់ឧបៈតែម្សិលមិញព្រះអង្គចន្ទជនលោកបានលើកឡើងហើយតាដល់បើអញ្ចឹងទៅហាក់បីដូចជាស្អីមួយមកបណ្ដាលដូចជាផ្អិនឬក៏ប្រព្រំឡំមិនមកបោចចេញយ៉ាងណាទេណ៎ដើម្បីឲ្យវាបានថ្មីដើម្បីឲ្យបានស្អាតណាហើយម្យ៉ាងទៀតគឺផ្សារភ្ជាប់នៅអបនិស័យដែលលោកប្អូនធម្មមានលង្ការោចន្ទជនលោកជាក្មេងមួយរូបដែលមានបញ្ញាពុទ្ធិផ្សារភ្ជាប់មកពីកំណើតបូកផ្សំនឹងការរៀនសូត្ររបស់លោកហើយលោកបុគ្គលអាត្មាប្រមាណជា5ឆ្នាំនោះទេព្រោះគិតទៅចម្រើនបច្ចុប្បន្នចម្រើនភាសាធ្នោះ25ភាសា
វីនេះពេលនេះកំពុងពេញប្រើការមកបើគិតជាអាយុកាលកើតពីពោះម៉ែមក38 39ហើយនោះ38 39ហើយហើយបើពេលបួសឥឡូវញោមគិតមើលយក39ឆ្នាំមកដក20ឆ្នាំមកដក25ឆ្នាំមកតើលោកនឹងនៅជាមួយម៉ែនឹងបានប្រមាណឆ្នាំនៅក្នុងពោះ9ខែ10ថ្ងៃរួចហើយនៅកើតមកហើយនៅជាមួយម៉ែនឹងបានប្រមាណឆ្នាំរួចហើយមកបួសយក39ដក25ឆ្នាំចេញទៅឃើញញោមដែរដែលលោកនៅជាមួយគ្រួសារនោះណាម៉េច7-8 ឆ្នាំទេប្រមាណឆ្នាំកាលបួសអឺជាង10ឆ្នាំយើងគិតថា11 12ឆ្នាំទៅចុះបាននៅជាមួយឪពុកម្ដាយហើយបួសហើយក៏ទៅរៀនទៅរៀនរហូតដល់មានចំណេះចេះដឹងបរបោតែសរសើរគឺលោកបាននិមន្តឆ្លងកាត់ប្រទេសជាច្រើនដែលជាប្រទេសអ្នកមានដែលនាំឲ្យមានចិត្តគំនិតច្នៃប្រឌិតធ្វើបានប៉ុណ្ណេះហ្នឹងបើសិនជាមិនបានដើរទេមិនបានរៀនសូត្រទៅក្រៅប្រទេសទេធ្វើមិនបានទេបងធ្វើមិនកើតទេតើតែបានទៅរៀននៅស្រុកថៃស្រុកភូមាសរិលង្កាហ្នឹងទៅដែលប្រទេសគេវាបរិបូរទៅដោយការអភិវឌ្ឍហើយក្នុងការរីកចម្រើនព្រោះគេអ្នកមានរហូតទៅដល់អាមេរិកកាំងហ្នឹងគឺប្រមាណជើងហើយទៅមួយជើងមួយជើងហ្នឹងមានសំណាងជាងអាត្មាលោកមានបុណ្យច្រើនណាញោមញោមទៀវលោកមានបុណ្យច្រើនអាត្មាឲ្យតែមកជួបលោកអាត្មាតែងតែចាប់ស្ទាបមើលសពបែបយ៉ាងស្ទាបជើងស្ទាបដៃអញ្ចឹងទៅណាហើយក៏មើលឲ្យគាត់សរសើរទេលោកឯងមានបុណ្យច្រើនណាសម្បូរលុយណាពួកដៃលោកទួនឲ្យតែសៃប្រតិកគ្នាដូចសំណាញ់អញ្ចឹងណាពូមានអាត្មាហៅទាយប៉ុន្តែដូចថាធ្លាប់មើលទៅវាអញ្ចឹងហើយសាច់ទួនទួនហើយទៅសៃប្រតិកគ្នាទៅសៃបាតដៃនេះមើលអាត្មាអត់មានទេស្លឹងឆេញអញ្ចឹងលុយចូលក៏មិនសល់ទេដល់ពេលលោកសល់មកនេះហើយទៅសើលោកមែនទៅសើវត្តដែលបានរីកចម្រើនមកទួលពេលនេះហើយវត្តនេះកន្លែងនេះគឺអនាគតទៅគឺអច្ឆរិយវត្តគឺអច្ឆរិយមជ្ឈមណ្ឌលពុទ្ធសាសនាដែលជាគំរូទូទាំងប្រទេសមិនមែនទូទាំងខេត្តទេគឺទូទាំងប្រទេសថ្មីថ្មីយើងបានទទួលបានសរសើរលើកទឹកចិត្តហើយថ្ងៃនេះយើងធ្វើបុណ្យខួបគម្រប់ព្រះវស្សា25ព្រះវស្សានៃការបួសរបស់លោកប្អូនរឿងរ៉ាវទាំងអស់នេះញាតិញោមយើងត្រូវគិតថាមិនមែនចេះតែកើតឯងឯងទេគឺមានហេតុបច្ច័យមានហេតុបច្ច័យនិស័យពីបុព្វជាតិមកណាហើយកណាគុណម្ចាស់គ្រប់ព្រះអង្គត្រូវដឹងថាទឹកដីយើងនេះប្រជាជាតិនៃចក្រកម្ពុជាយើងនេះគឺមានអត្ថប្រយោជន៍8ដែលជាអំណោយផលឬក៏យើងហៅថាហុងស៊ុយបើយើងនិយាយតាមភាសាចិនហៅថាហុងស៊ុយដីហុងស៊ុយដីមានជីជាតិគេថាអត្ថសេដ្ឋាវត្ថុនេះកម្ពុជារដ្ឋេអត្ថសេដ្ឋាវត្ថុនេះរីវត្ថុដ៏ប្រសើរណាទាំងឡាយនោះអត្ថមាន8យ៉ាងកម្ពុជារដ្ឋេក្នុងប្រទេសកម្ពុជាយើងដូច្នេះកុលបុត្រកុលធីតាណាដែលកើតនៅក្នុងទឹកដីសុវណ្ណភូមិនេះសិតតែជាអ្នកមានភ័ព្វសំណាងមានមោទនភាពព្រោះយើងកើតក្នុងដីហុងស៊ុយបង
ើយសិតតអ្នកមានបុណ្យហើយសិតតអ្នកមានខួរប្រកែខួរក៏បានល្អយើងមើលអំណោយផលធម្មជាតិដូចជាទន្លេបឹងបួរទន្លេសាបទន្លេគង្គាទន្លេណែមេគង្គមែនហើយនឹងមានបឹងយ៉ាឡោមបឹងមានសមុទ្រកោះកុងមានសមុទ្រកំពង់សោមឈើទាលហើយណាណានេះសិតតែជារបស់ធម្មជាតិដែលអំណោយផលឲ្យយើងមានទន្លេសាបជាពិសេសដែលនៅជុំវិញយើងអត់មានទេបងអត់មានលទ្ធភាពសម័យនោះយើងសង្គ្រាមបងសង្គ្រាមណា3ឆ្នាំ8ខែ20ថ្ងៃណាអេសង្គ្រាមមែនតើដូចជាឧបៈអីគាត់មុននឹងបានខ្លាយទៅជាឧបៈនៃឧត្តមសេនីយ៍ហ្នឹងគឺថាឆ្លងកាត់ក្របផ្លោងក្របមានដើរកាត់ព្រីមមានបងព្រោះអីបានអញ្ចឹងអាត្មាវាធ្លាប់ធ្វើទាហានដែរសម័យនោះមុននឹងមកបួសណាហើយពីអស់ព្រះអង្គគ្រូនេះក៏ធ្លាប់ធ្វើទាហានដូចគ្នាសម័យនោះសម័យនិយាយបន្តិចប្រវត្តិខ្លួនឯងបន្តិចចាំនិយាយប្រវត្តិនេះបន្តដោយសារថាញោមជំទាវក៏ជាភរិយារបស់អាដាមនេះអាដាមដែលជាទាហានអាត្មាសម័យ8 5 86ហ្នឹងគេចាប់ទាហានអាត្មារត់ចូលខ្មែរក្រហមទាហានខ្មែរក្រហមដល់ទៅពេលគេចរចាសន្តិភាពកៅគុតកៅមួយកៅពីរអាត្មាចេញពីខ្មែរក្រហមចូលមករដ្ឋកម្ពុជាវិញចូលរដ្ឋកម្ពុជាវិញវាយនៅតំបន់កំពង់សដាយនៅស្ទោងនៅយើងស្អីស្អីនោះងប់ច្រើនណាបងប៉ុន្តែអាត្មាវាអត់ងប់ទេបានន័យថាបុណ្យវាត្រូវមកបួសហើយដល់ពេលចាប់ដើមចរចាអន្តៈបោះឆ្នោតអន្តៈហើយអាត្មាក៏ថាបើសិនជាអត់មានត្រូវកប់ងប់ត្រូវមាននេះទេសុខសន្តិភាពទៅបួសហើយបួសលាបំណន2ឆ្នាំទេបងពីខោមួយឆ្នាំសាមណេរមួយឆ្នាំសឹកវិញណាយកប្រពន្ធគេដល់លោកប្អូនគ្រូចន្ទជនអីតតាហ៊ានតានេះដាច់ពូជអើបើណាយ៉ាងណាក៏បួសរហូតដល់លើអើយបួសរហូតព្រោះតាចំណេញចំណេញសាសនាចំណេញវត្តអារាមយើងនេះណារីកចម្រើនស្គស់ស្គីហើយណែដល់ពេលបួសទៅញោមអាត្មាបួសទៅក៏ចេញមករៀនទេចេញមករៀនក៏មកយើងបន្ទាយមិនជេរនេះឯងកំណើតដើមតោងហ្នឹងក៏រហូតមកអាត្មាកំណើតអ្នកកំពង់ធំស្រុកបរាយនោះទេហើយលោកគ្រូនេះក៏កំពង់ធំដែរកំពង់ធំប៉ះកំពង់ធំហ្នឹងហើយដល់ពេលអញ្ចឹងទៅអាត្មានៅតំបន់យើងអាភ្នំកំព្រាយើងរំចំអីនេះណាអាត្មាចូលមកខាងទាហានប៉ារ៉ាស្នេហាគេហៅថារាជានិយមនិយមស្ដេចហ្នឹងក៏ចូលទៅកណ្ដឹងបានប្រមាណខែទេដល់ពេលគេចាប់ផ្ដើមនេះក៏បួសទៅនឹកឃើញដល់គេសានត្រាន់ហើយបួសទៅក៏បួសរហូតមកដល់ពេលនេះ30ឆ្នាំត្រឹមបងអញ្ចឹងបើលោកប្អូន25ភាសាដក5ឆ្នាំចេញទៅអាត្មាបួសមុនលោក5ឆ្នាំបន្តឯងហើយអាយុអាត្មាក៏វា50ទៅជាងទៅហើយដែរមាននៅក្មេងទេដូចចិត្តទៅវិវត្តទៅអញ្ចឹងទៅណាដល់យើងមកដល់នេះវិញក្នុងព្រះពុទ្ធសាសនាលោកសំដែងអញ្ចេះឧត្ថានបតោសតៃមតោសុចេកម្មសនិសមករណោសញ្ញតសច្ចធម្មជីវណោអបមតសយសោបវត្តតិក្នុងគាថាបឋមបទហ្នឹងគឺលោកបញ្យលថា
នរជនឯណាមួយដែលបានមានសេចក្តីព្យាយាមដល់មុតមាំដូចជាលោកប្អូនគ្រូធម្មាលង្ការោមនីចន្ទជនយើងនេះណាលោកវីក្មេងប៉ុណ្ណឹងញោមគិតមើលលោកព្យាយាមបានប៉ុណ្ណឹងអាត្មាសូមសរសើរដោយស្មោះតែម្ដងអស់ពីបេះដូងព្រោះថាពីមុនមកវាផ្សេងហើយជំនាន់តតគ្នាត្រង់បានប៉ុណ្ណឹងវាជ្រឿនចាតការជ្រឿនសង្គ្រេចដែរប៉ុន្តែគ្នាមិនសូវមានបុណ្យដូចលោកប្អូនដល់លោកប្អូននេះអ្នកមានបុណ្យអ្នកមានបុណ្យមែនហើយនៅក្នុងទឹកដីនេះដោយអាត្មាថាអញ្ចឹងថាទឹកដីមានហុងស៊ុយព្រោះថាកុលបុត្រកុលធីតានៅក្នុងទីនេះសត្វតែទឹកដីនេះសត្វតែអ្នកមានឧត្តមគតិមានប្រាជ្ញាញាណណាគួរក្បាលខ្មែរយើងប្រកែជាងអីទៅទៀតទៅក្រៅប្រទេសសូម្បីតែរៀនភាសាអង់គ្លេសភាសាថៃហ្នឹងក៏និយាយបានល្អជាងគេចេះដូចជាទៅប្រទេសអង់គ្លេសទៅអាមេរិកកាំងអីគេទៅសើខ្មែរគេថាអីខ្មែរក៏ប្រកែម្ល៉េះរៀនភាសាក៏និយាយត្រាប់បានដូចគេស្ដាប់បានស្រួលចេះនៅថៃក៏ដូចគ្នាបងយើងទៅរៀនតែមួយខែពីរខែនិយាយបានប្រយធ្វើអីក៏បាននិយាយអីក៏បានកាច់តង់មិនក៏បានដល់ពេលថៃមករៀនយើងវិញទេមួយឆ្នាំរៀនអត់ចេះទេភាសាយើងមិនធម្មតាទេណាបងភាសាគេថាមានជីជាតិភាសាមានជីជាតិមានជីជាតិវីតាមីនតែហ្មងមានដំណើរកតិពីនៅក្នុងទឹកដីយើងនគរយើងកោះយើងនោះគឺគេហៅថានគរកោះគោកធ្លកនោះគឺអស់មួយចំនួនគឺមានមួយចំនួនញាតិញោមមើលចំនួនមុនគឺអ្នកធ្វើប្រាសាទអង្គរណាបងធ្វើបានអច្ឆរិយៈព្រះជាអច្ឆរិយៈចំនួនក្រោយគឺគេធ្វើគម្ពីរបត្រៃបៃដកបានសម្ដេចព្រះសង្ឃរាជជួនណាតតុបតែងអសរសិលអសរសាស្ត្រចងក្រងនិពន្ធគ្រប់បែបយ៉ាងបានអញ្ចឹងទៅសិទ្ធិអច្ឆរិយៈដែលគេធ្វើមិនបានដូចយើងទេក្នុងអាស៊ីយើងនេះព្រោះយើងធ្វើបានមុនគេដល់មកជំនាន់ក្រោយនេះក្រោយអំពីយើងសង្គ្រាមសន្តិភាពទៅយើងមានការរីកឡើងហើយម្សិលមិញព្រះមេគុណលោកសម្ដែងថាពុទ្ធសាសនាកើតឡើងនៅបាន7មករា79អីនឹងអង្គុយក្រោយខ្នងថាមិនមែនទេនិយាយចាំត្រូវទេពុទ្ធសាសនាចូលមកក្នុងព្រះរាជាចក្រកម្ពុជាយើងនៅក្នុងសតវត្សទី3ទី5ឡើយនៃគ្រិស្តសករាជហើយដោយព្រះធិរៈពីរព្រះអង្គនាំចូលមកគឺមានប្របាទសោធានថែនិងឧត្តរថែយេប៉ុន្តែលើលើកពីម្សិលមិញថាអញ្ចឹងក៏ត្រូវដោយសារយើងសង្គ្រាម3ឆ្នាំ8ខែរបបខ្មែរក្រហមចាត់លោកផ្សឹកអស់ទៅហើយហើយធ្វើស្រែធ្វើអីណាមិនផ្សឹកទេក៏គេសម្លាប់ចោលហើយតើតើបើមិនផ្សឹកទេតើរត់ទៅវៀតណាមជាកម្ពុជាក្រោមឬរត់ទៅថៃយេហើយប្រសងយើងរត់ទៅថៃរួចខ្លួនជ្រើនអង្គណាដែលមិនរួចទេគឺសឹកទៅយេអញ្ចឹងដល់ពេលបានយើងរណសេក្រុមរណសេប្រជាមនិតកម្ពុជាយើងឥឡូវគេហៅថាអីរណសេសាមគ្គីសង្គ្រោះជាតិ7មករាហ្នឹងបានចាប់ផ្ដើមឲ្យកកើតប្រសងយើងវិញគឺបួសមុនគេសម្ដេចធំធំហ្នឹងគឺបួសយកប្រសងពីកម្ពុជាក្រោមមក9បុរីបាននៅខេត្តយើងគឺមាន9អង្គដែលចំណាត់តាំងក្រុមរណសេ9ហ្នឹងគឺមានលៅសូហុលលៅសូហុលលៅម៉ាន់តឹមលៅពុកវុនលៅអីប្រមាណទៀតច្រើន9ទាំងអស់ហើយបុរីគេបែងចែកអំណាចបដ ாய்
យេកាលនោះណាព្រោះក្រលោកមកវត្តមានតែម្អង២អង្គឲ្យក្មេងៗគេឲ្យបួសទេទុកឲ្យធ្វើទាហានអឺបួសតែចាស់ចាស់ទេយេអញ្ចឹងបានក៏កើតរិះស្គុះស្គេចាប់ពីនឹងមកបានលោកឪធុលសធាព្រះមេគុណម្សិលមិញលោកថាពុទ្ធសាសនាកើតបាន7មករាក្នុងឆ្នាំ1979នេះសម្រាប់អ្នកដែលចំនួនក្រោយលោកបងប្អូនតូចតូចឯក្មេងក្មេងក៏ពិតទៅពុទ្ធសាសនាយើងគឺទលំទលាយណាស់ហើយពីដើមរុងរឿងណាស់សម័យយើងជីវរមន្ទី7នាងអន្តរទេវីគាត់ចេះជ្រឿនបងចេះភាសាសំស្ក្រឹតឲ្យកំណាបកាព្រាពីរស់ណាស់បងដែលយើងហៅថាស្រីគ្រប់លក្ខណ៍ហ្នឹងហើយអ្នកមុនចេះជ្រឿនជាងយើងតែយើងសង្ឃ័យកំពុងតែដោះឡើងវិញដោយសម័យយុវជនយុវភិក្ខុជំនាន់ក្រោយនេះចេះជ្រឿនណាជាពិសេសនេះបងប្អូនប្រមាណអង្គនេះដែលនៅវិក្មេងល្អកំពុងពេញតម្ពាតម្ពានៅបត្រៃបៃដកតម្ពានៅមគ្គធភាសាសំស្ក្រឹតភាសាអីចឹងទៅណាឥឡូវនេះគេមិនសូវរៀនទេគេរៀនតែអង់គ្លេសរៀនតែអីអីចឹងទៅព្រោះថាយើងវាត្រូវការធ្វើដំណើរឆ្លងកាត់គ្នាហ្នឹងគឺវាភាសាសកលរៀនឲ្យបាន5 8ដល់10ភាសាទៅល្អហើយលោកកូននោះនៅក្មេងមានឱកាសណាហើយខ្ញុំកណាវាហួសដលេទៅហើយសម័យខ្ញុំកណាញាស់មកសង្គ្រាមក្របខ្លោងឲ្យបានរៀនទេគ្រូទៅសាលាអញ្ចឹងគ្រូរត់ដោយគ្រូសិស្សរត់ដោយសិស្សព្រោះវាបាញ់គ្នារវាងទាហានវៀតណាមនិងទាហានខ្មែរក្រហមមានបានឲ្យរៀនដល់អាយុ8 10ឆ្នាំទៅធ្វើការគេលើកកូនកំមឲ្យវាអីវាអត់ចេះខ្មាស់គេណាគេឲ្យសភើប៊ិចមកកត់អញ្ជីអត់ចេះខ្មាស់គេរត់មកចូលវត្តបួសបរិយម៉េចដូចអាយុ8 10ឆ្នាំមិនតាន់ចេះកខកខងអត់ទេចាប់រៀនពីអាយុ22ឆ្នាំរៀនមកក៏បានត្រឹមបាក់ដុកបល័យដែរហើយដល់ពេលខាអាណាចក្រក៏បានត្រឹមម៉េម៉ាស្ទ័រមិនមែនម៉ាស្ទ័រទេណាម៉ាស្ទ័រដែរអនុផ្នែកកາງនីតិសាស្ត្រចេះវើក៏មិនឈ្នះលោកប្អូនទេមិនឈ្នះលោកប្អូនច័ន្ទសជនទេព្រោះលោកក្មេងលោកបកែរៀនហើយលោករៀនតាំងពីតូចតាំងពីអាយុ12 13ឆ្នាំមករឿងអីថាយើងឈ្នះលោកហើយលោករៀនទៅដល់ក្រៅប្រទេសទៀតទៅដល់ភូមិមាប្រហែលឆ្នាំទៅដល់ស្រីលង្កាហើយដល់ពេលអញ្ចឹងទៅឃើញថាគំនិតប្រាជ្ញារបស់លោកគឺមានវីរភាពប្រកបទៅដោយឧត្ថានសម្បទាណាឧត្ថានសមតោរឥឡូវតនេះយើងសរសើរមិនដាច់ពីមាត់ទេហើយមិនអាចករណីអស់ទេអំពីកិត្តិគុណរបស់លោកដែលខិតខំប៉ុន្តែនោះយើងទៅសរសើរនៅភ្នំព្រះនោះមួយទៀតណាភ្នំព្រះនោះមួយទៀតគឺជាទីកន្លែងមួយដ៏អស្ចារ្យអនាគតទៅគឺជាមជ្ឈមណ្ឌលសម្រាប់បដិបត្តិធម៌វិបស្សនាកម្មដ្ឋានឬក៏សមថកម្មដ្ឋានហ្នឹងក៏មកបែបទៅឬក៏យើងបែបទៅខាងធ្វើតដងចម្រើនគុណធម៌សមាធិធម៌អីក៏តែម្យ៉ាងឬក៏ដល់ថ្នាក់យើងបង្កើតមជ្ឈមណ្ឌលវិសៈវិបស្សនាទរៈសិក្សាសម្រាប់ចាស់ចាស់អីក៏ជាការល្អបងហើយសូមឲ្យរីកចម្រើនចុះបានដឹកនាំល្អនៅក្មេងអញ្ចឹងបន្តបួសមករហូតមកជីវិតបដ ாய் ទៅលោកបងអើយបាក់សឹកបាក់អីទេណានិយាយគ្នាឲ្យសន្យាគ្នាចូលមានអីមានសឹករួចញោមអាក្រន់តែព្រះសាលាឆាន់ព្រះពុទ្ធរូបប្រមាណ80ប្រមាណម៉ែត្រ
8កម្ពស់80ម៉ែត្រហ្នឹងឯងណាត្រង់រួចអាហ្នឹងហួសដលេនេះសឹកទៅហើយចូលមិនមែនងាយរួចណានេះមួយឆ្នាំពីរឆ្នាំតត់រួចទេប៉ុន្តែបើញោមជំទាវម៉ែជួយច្រើនរួចហើយឥឡូវទៅសារមួយទៀតគឺផ្លូវខ្វាត់ខ្វែងពីមុនមកអាត្មាជិះម៉ូតូមកមួយថ្ងៃអញ្ចឹងទៅទៅវិញក្រុនមួយយប់មួយថ្ងៃឥឡូវអត់ទេផ្លូវស្អាតហើយបន្តិចទៀតទៅផ្លូវជប់ពីផ្លូវជាតិលេខ6មកផ្លឹកហ្មងហើយបើបានអាផ្លូវនេះកាត់ទៅដល់ភ្នំព្រះទៀតរឹតតែអែហ្មងអញ្ចឹងណាហើយទៅពេលបញ្ចុះសិមាហើយក៏បើអ្នកធំអ្នកអីមកយ៉ាងណាក៏សុំទៅបន្តឥឡូវសន្តោបន្តពេលនេះទៅភ្នំព្រះដើម្បីស្រួលងាយមធ្យោបាយអ្នកស្រុកអ្នកភូមិប្រជាពលរដ្ឋគាត់ធ្វើដំណើរទៅបំពេញបុណ្យកុសលនៅកញ្ចាស់ក្តីនៅវត្តកញ្ចាស់ប្រាសាទកញ្ចាស់ស្រះកណ្ដាលយើងនេះក្តីទៅដល់ភ្នំព្រះនោះជាដើមក៏ស្រួលងាយយែអ្នកអាត្មាក៏ម្ចាស់ទៅអនាគតទៅបែរជាមកជ្រកកោនតាមអននឹងដែរហើយមកទៅស្រួលតែមិនហត់វត្តក៏ធ្វើស្អាតហើយយើងចាំតនៅឆាន់ធ្វើធွာទៅបន្តែចង់តនៅភ្នំព្រះនោះក្នុងចិត្តមិនតាន់ថាទេព្រោះទៅប្រមាណដងគឺពេញចិត្តភ្នំព្រះឃើញគូហាលាអាងច្រើនហើយព្រៃជ្រើច្រើនហើយអនាគតទៅភ្នំព្រះហ្នឹងគឺរុងរឿងតំបន់ហ្នឹងកន្លែងហុងស៊ុយតែម្ដងហុងស៊ុយដីហុងស៊ុយហើយបើថាកាយទៅក្រមសិតតាមាសសិតតាមាសបើមិនជឿអាត្មាកាយបាន100 200ម៉ែត្រក្រមហ្នឹងហើយរែងបើមិនមាសចេះញញោមអាណត្តិដីហ្នឹងគឺដីហុងស៊ុយអញ្ចឹងក៏យើងបានបួសបានរៀនបានតន់ព្រះពុទ្ធសាសនាហើយនេះក៏ខំប្រឹងបប្រតិបត្តិរៀនយកគំរូតាមលោកគ្រូធម្មាលង្ការោធម្មាលង្ករមណីធម្មាស្អីគេធម្មលីលង្ករមណីចន្ទជនបើសាថែមពាក្យជ្រឿនទៅធ្លាប់ទៅពីមុនមិញហៅថាធម្មលង្ការោធម្មលង្ការោដល់ពេលគេឡើងងារឡើងតំណែងទៅដូរថែមនីណាទៅដូចជាពិបាកតែបាទដែលស្រួលមែនតើគឺច័ន្ទសជននេះហើយនរណាក៏គេស្គាល់ដែរកូនអ្នកទឹកដីនេះហើយហើយក៏អំណោយផលទេវតាប្រទានឲ្យហើយទឹកដីនេះអ្នកស្រុកនេះដែលបានកុលបុត្រល្អបែបនេះមានចំណេះជំនាញបែបនេះហើយមានគណិតបែបនេះមិនងាយរកទេបងនៅព្រះរាជាណាចក្រយើងប្រសិនបើមានកុលបុត្រដូចជាលោកប្អូននឹងបានតែ100រូបនៅក្នុងស្រុកយើងបច្ចុប្បន្ននេះណាប្រទេសយើងនឹងក្លាយទៅជាព្រះរាជាអច្ឆរិយៈដែលប្រទេសដតីរមែងតែប្រាថ្នាចង់បានប៉ុន្តែមិនអត់ទេព្រោះប្រអិនប្រព្រំគេរៀបចំរួចហើយគេរៀបចំស្រេចហើយបងណាណាត្រូវដាក់មកណាណាត្រូវយកទៅអញ្ចឹងណាហើយដូចប្អូនចន្ទជនតែប្រឹងធ្វើច្រើនពេកប្រយ័ត្នប្រអិនយកទៅនោះបន្ទុកឯណោះម្ដងហើយដាក់មកវិញព្រោះថាអ្នកកសាងចេះអានិសង្ឃបើតាមថាទៅមិនមែនប្រមាទទេគឺនរណាមួយបានសាងផ្លូវថ្នល់ដល់ហ្នឹងបានទៅកើតប្រអិនចេះតែតាមស្រួលទៅកើតប្រអិនទៅស្រួលព្រះអង្គចន្ទជនតាមត្រូវប្រអិនមុនគេអស់សុពលភាពទៅប្រអិននោះក៏មកចុតតេម្ដងឬក៏គេបានសម្រេចមគ្គផលអរហត្តមគ្គអីទៅនិព្វានទៅយើងម្ដងហើយអាចទៅកើតប្រអិនម្ដងដែរណាតាមត្រូវណាព្រោះសមត្ថិផលច្រើនណាស់ណាឥឡូវដល់ម៉ោងហើយព្រោះថាมันបានរៀបរាប់វែងទេស្ដាយដែរប៉ុន្តែมันបាននិយាយធွာទេសូមជាស្រ័យកាន់តែពេលទៅធွာក៏វាសម្បូរដែរប៉ុន្តែវាពេលវេលាมันមានអស់ហើយឥឡូវយើងនិយាយត្រឹមបានតសើទៅដើម្បីជាគ្រឿងលឹកទឹកចិត្តព្រះអង្គឲ្យមាន
ទឹកចិត្តបួសបានយូរហើយយើងមកប្រមាណហើយមើលមកយើងនៅពិធីស្រោចទឹកសកលនវរីផងនៅបណ្ណបាតថែមទៀតផងអញ្ចឹងការសម្ដែងចូលរួមធម្មកថាប្រមាណប៉ុណ្ណេះក៏ត្រូវលើសហួសយ៉ាងណាក៏សូមកុំប្រកែកប្រកាន់អីព្រោះព្រោះថាយើងសិតតនៅបុត្រជនទាំងអស់គ្នាវាមិនបានល្អអត់ខុសទេយ៉ាងណាក៏វាបានប៉ុន្តែបានរៀនច្រើនដែរហើយក៏សូមអរប្រគុណនិងអរគុណចំពោះលោកគ្រូបងប្អូនចាន់សជនក៏ដូចជាលោកកូនលោកកូនប្រធារាប្រធារៈគ្រប់ព្រះអង្គទាំងអស់ជាពិសេសមែនទែនក៏លើអុជរិទ្ធដែលជាព្រះអនុគុណស្រុកភ្នែកព្រះហ្នឹងក៏មានកិត្តិយសហើយបានកូនចៃឆ្លាតឆ្លាតសូមប្រគេនបុណ្យកុសលមគ្គផលអេមគ្គផលគឺមិនបានទេបានត្រឹមតែបុណ្យកុសលមគ្គផលគឺតើធ្វើខ្លួនឯងមិនបានណាញោមមិនអាចជូនបានចែកបានទេដូចជាសោតាបត្តមៈសោតាបត្តផលសក្តិគីមានអនាគីផលនេះបើញោមមិនចម្រើនទេអត់បានទេឲ្យគេចែកឲ្យអត់បានទេព្រោះតើចម្រើនអនាបានុស្សតិកម្មដ្ឋានហ្នឹងទៅប្រកេនពុទ្ធពរតែ4ប្រការយុវនៈសកបលៈចូលកើតមានដល់លោកគ្រូធម្មរធម្មារលង្កមនេះព្រះធម្មាលង្ករមុនីចន្ទសជនមុនីគឺស្ដេចអ្នកប្រាជ្ញណាមុនីណាឲ្យមានបច្ចុប្បន្នវសាយឺនយូរឲ្យបាន120ឆ្នាំអាហ្នឹងអាយុកើតពីពោះម៉ែហើយដល់ពេលអាយុកើតពីព្រះឧបជាក៏ឲ្យបានរហូតមកជីវិតមកជីវាំងរហូតដើម្បីពុទ្ធសាសនាបន្តទៅទៀតហ្នឹងព្រះអង្គដតីទៀតក៏សូមឲ្យបានសុខកម្មលភាពល្អសុខភាពល្អញោមជំទាវអាដាមលោកប្រុសលោកស្រីមន្ត្រីរាជការក៏សូមឲ្យបានសេចក្តីសុខចម្រើនប្រទេសជាតិមាតុភូមិយើងសុខសន្តិភាពសបោសបាយរុងរឿងតរៀងទៅសូមអនុមោទនាការស្ដែងពធទេសនាមកប្រមាណប៉ុណ្ណេះក៏ចប់ត្រឹមប៉ុណ្្នឹងឯងអេវ៉ាំងនឹងសាមង្កានតាមពង្កិរិយាងមេមកកាយេណវេចាមមនសានតតសេនសុកតាងកតាំងសញ្ញេណអន្តិយេចាសានតាំងអសញ្ញេណងកតាំងបញ្ញផលังបៃហង
តេណំបញ្ញាផលំមិយាជេញចន្តានធនជាណន្តទេវវិកន្តវានុវតិយងសាបេសត្តាជីវន្តាករហេតុកម្មមនញ្ញាំភោជនាញ់សាបពេលលភ័ណ្ឌតសន្តេអនុមោទនីកម្មវិធីសម្ដែងថ្លែងពធទេសនាជា